សប្តាហ៍នេះធូប្រដើត្រកុលខីមនាកមាសនាកខ្មៅបងប្អូនទាំងពីរត្រៀមលេងទឹកភ្លៀងនៅឯសង្វៀនគ្រុឌគុណខ្មែរដោយម្នាក់ការពារខ្សែក្រវ៉ាត់និងម្នាក់ទៀតត្រូវប្រកួតលក្ខណៈមិត្តភាពជួបជាមួយនឹងជើងខ្លាំងលំដាប់ប្រទេសថៃស្វាគមន៍បងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិបាទបងប្អូនប្រិយមិត្តអ្នកដែលបាទពេញចិត្តជាមួយនឹងការចែករំលែកព័ត៌មានរបស់ខ្ញុំបាទបញ្ញាញគុណខ្មែរ Sport Complex ជួយបាទ Like Share Comment ក៏ដូចជា Subscribe នៅ Channel YouTube ដើម្បីទទួលបាននូវវីដេអូថ្មីៗជារៀងរាល់ថ្ងៃនៅក្នុងដៃអស់លោកអ្នកជាបន្តបន្ទាប់សម្រាប់មហាព្រឹត្តិការណ៍ដ៏កក្រើកនេះថ្ងៃទី28ខែ7ឆ្នាំ2024ចុងខែនេះហើយបងប្អូនប្រិយមិត្តគឺមានការរៀបចំឡើងនៅមហាព្រឹត្តិការណ៍ដ៏កក្រើកនោះគឺការប្រកួតលក្ខណៈដណ្ដើមខ្សែក្រវ៉ាត់និងប្រកួតលក្ខណៈមិត្តភាពអន្តរជាតិដ៏កក្រើកដ៏អស្ចារ្យនៅឯបាទរាជធានីភ្នំពេញបាទគឺនៅឯវែងស្រីនេះទេបងប្អូនប្រិយមិត្តកន្លងមកសង្វៀនគ្រុឌតែងតែប្រមូលផ្ដុំនៅបាទទស្សនីយភាពក៏ដូចជាយកកីឡាករគុនខ្មែរចំដាប់ជួមុខនិងកីឡាករចម្រុះជាតិសាសមកប្រកួតយ៉ាងកក្រើកដើម្បីផ្សព្វផ្សាយគុនខ្មែរទៅកាន់ពិភពលោកផងដែរនៅឡើយសប្តាហ៍នេះអ្នកលេងគុនខ្មែររបស់យើងចំនួន2រូបដែលខ្ញុំបានលើកឡើងនោះគឺបាទបងប្អូនអ្នកប្រយុទ្ធមកពីខេត្តបន្ទាយមានជ័យដែលមានរហស្សនាមថានាកខ្មៅខេត្តបន្ទាយមានជ័យឃីមឌីម៉ានិងនាកមាសខេត្តបន្ទាយមានជ័យឃីមបូរ៉ាបងប្អូនធូប្រដើទាំងពីរនឹងមានភារកិច្ចដ៏ធំត្រូវជួបជាមួយនឹងជើងខ្លាំងលំដាប់បរទេស2រូបនោះគឺនាកខ្មៅខេត្តបន្ទាយមានជ័យឃីមបូរ៉ានឹងត្រូវស្វាគមន៍ជាមួយនឹងកីឡាករអាហ្វ្រិកខាងត្បូងដែលមានឈ្មោះថាអិនស៊ីដូខូបាដែលធ្លាប់ប្រកួតស្មើជាមួយនឹងរដ្ឋខាងជីបមឿងនុននៅក្នុងលក្ខខណ្ឌប្រកួតការពារនិងដណ្ដើមខ្សែក្រវ៉ាត់ឃីមនីម៉ាពិតជាមានភារកិច្ចដ៏ធ្ងន់ធ្ងរពិតមែនបងប្អូនប្រិយមិត្តនៅសប្តាហ៍នេះគឺគាត់ត្រូវប្រកួតការពារនៅខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរទម្ងន់60គីឡូក្រាមកន្លងមកអិនស៊ីដូខូបាកីឡាករមកពីអាហ្វ្រិកខាងត្បូងម្ចាស់ខ្សែក្រវ៉ាត់6ស្ថាប័នរូបនេះគឺធ្លាប់មកប្រកួតនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងម្ដងមកហើយដែលគេប្រកួតជាមួយនឹងលន់បញ្ញានៅក្នុងប្រភេទទម្ងន់65គីឡូក្រាមក៏ដណ្ដើមខ្សែក្រវ៉ាត់ដែរប៉ុន្តែពេលនោះគឺបានបោះបង់ការប្រកួតដោយជង្គង់ដ៏ពេញរបស់លន់បញ្ញាដែលជាហេតុធ្វើឲ្យគេមិនអាចបន្តការប្រកួតបានឥឡូវនេះការវល់ត្រឡប់មកកាន់សង្វៀនគ្រុឌគុណខ្មែរជាលើកទី2នឹងត្រូវប៉ះជាមួយនឹងជើងខ្លាំងម្ចាស់មេដាយមាសព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2017ឃីមឌីម៉ាតើនឹងក៏ក្រើកដល់កម្រិតណាបងប្អូនប្រិយមិត្តខណៈដែលបាទប្អូនប្រុសបង្កើតរបស់ឃីមឌីម៉ាតែម្ដងនោះគឺនាកមាសខេត្តបន្ទាយមានជ័យឃីមបូរ៉ានឹងត្រូវតតាំងជាមួយនឹងជើងខ្លាំងលំដាប់មួយរូបរបស់បាទប្រទេសថៃដែលមានឈ្មោះថាទុំកតិភេតខំកីឡាករនេះមានប្រវត្តិប្រកួតជួបជាមួយនឹងកីឡាករគុនខ្មែររបស់យើងចំនួន2រូបមកហើយដោយលើកទី1នៅទឹកដីនៃប្រទេសអូស្ត្រាលីនាថ្ងៃបាទទី5ខែ11ឆ្នាំ2023គេបានយកឈ្នះទៅលើកីឡាករពេជ្រសម្បត្តិដោយពិន្ទុនៅក្នុងជំនួបដណ្ដើមខ្សែក្រវ៉ាត់នៅក្នុងប្រភេទទម្ងន់60គីឡូក្រាមលើកទី2កាលពីកំឡុងខែ5បាទខែ5យើងមុននឹងបងប្អូនប្រិយមិត្តឆ្នាំ2024នេះគឺគេបានមកប្រកួតនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាគេបានចាញ់ពិន្ទុក្រមជង្គង់ស្អិតរបស់កីឡាករស្ដេចតុកែធុនវណ្ណាពិតជាគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនដែលធុនវណ្ណាធ្លាប់តែចាញ់ពេជ្រសម្បត្តិវាយមិនឈ្នះពេជ្រសម្បត្តិប៉ុន្តែធុនវណ្ណាជួបជាមួយនឹងទុំកតិដែលធ្លាប់ឈ្នះពេជ្រសម្បត្តិបែរជាធុនវណ្ណាធ្វើឲ្យទុំកតិបាទត្រូវលោកអាជ្ញាកណ្ដាលរាប់និងចាញ់ពិន្ទុធុនវណ្ណាទៀតផងចុះលើកនេះដែលជាលើកទី3ទុំកតិមកជួបជាមួយនឹងកីឡាករឃីមបូរ៉ាម្នាក់ទៀតហើយដែលធ្លាប់រងបរាជ័យក្រោមកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិនៅក្នុងជំនួបជួបគ្នាដណ្ដើមខ្សែក្រវ៉ាត់គ្រុឌទម្ងន់60គីឡូក្រាមតើទុំកតិមានវាសនាដូចជួបជាមួយនឹងធុនវណ្ណាឬក៏យ៉ាងណាព្រោះធុនវណ្ណាធ្លាប់ចាញ់ពេជ្រសម្បត្តិរហូតដល់2ដងប៉ុន្តែធុនវណ្ណាអាចវាយឈ្នះទុំកតិទុំកតិឈ្នះពេជ្រសម្បត្តិ1ដងចាំមើលថាជួបជាមួយនឹងឃីមបូរ៉ាដែលចាញ់ជាមួយនឹងពេជ្រសម្បត្តិតើទុំកតិគេនឹងធ្វើបានល្អដល់កម្រិតណាបងប្អូនប្រិយមិត្តអ្នកនិយមគាំទ្របាទកុំភ្លេចចូលរួមទស្សនាដីរីរាយនៅបាទវែងស្រែងថ្ងៃទី28បាទខែកក្កដាឆ្នាំ2024ខាងមុខនេះហើយក៏នៅមានការប្រកួតដ៏កក្រើកច្រើនគូនៅក្នុងនោះមានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់មួយគូទៀតនោះគឺកីឡាករធុនរធីនៅត្រូវជួបជាមួយនឹងកីឡាករហាសានវ៉ាន់ដានីនៅក្នុងជំនួបដណ្ដើមខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរទម្ងន់73គីឡូក្រាម
កន្លងមកហាសានគេបានធ្លាប់ឈ្នះទៅលើធូនាធីម្ដងមកហើយចាំមើលថាធូនាធីដាក់ខ្សែក្រវ៉ាត់មួយខ្សែនេះតើគាត់អាចការពារនិងសងសឹកនៅជំនួបបាទចាស់របស់គាត់បានដែរឬក៏យ៉ាងណាបងប្អូនប្រិយមិត្តសម្រាប់ធូនាធីគឺបានដាក់ក្តីរំពឹង 100% ហើយថានឹងឈ្នះយកឲ្យបាន